Fortune Cloud បំពាក់មកជាមួយនឹងកញ្ចក់ពីរជាន់ដែលជួយកាត់បន្ថយសំឡេងរំខាននៅខាងក្រៅស្ងប់ស្ងាត់ល្អនិងមានផាសុកភាពមែនតើនៅខាងក្រៅនៅតាមដងផ្លូវឥឡូវនេះមានភាពរំខានខ្លាំងមែនតើមើលមកចូលជាមួយនឹងរថយន្ត Fortune Cloud នៅខាងក្នុងតើមានភាពស្ងប់ស្ងាត់កម្រិតណាមកចូលមកដល់ក្នុងរថយន្តវិញក៏មានសំឡេងរំខានខាងក្រៅខ្លះៗដែរប៉ុន្តែរថយន្ត Fortune Cloud បំពាក់មកជាមួយនឹងកញ្ចក់ពីរជាន់ដែលជួយកាត់បន្ថយសំឡេងរំខាននៅខាងក្រៅស្ងប់ស្ងាត់ល្អនិងមានផាសុកភាពមែនតើរីឯ Fortune Plus របស់យើងវិញណារីឯ Fortune Plus តម្លៃចាប់ពី19900ឯងក៏បំពាក់មកជាមួយនឹងកញ្ចក់ពីរជាន់ដូចគ្នាដែររីឯ Fortune Plus តម្លៃចាប់ពី19900ឯងបំពាក់មកជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបជាច្រើនរួមបញ្ចូលជាមួយនឹងកញ្ចក់ពីរជាន់ដែលជួយកាត់បន្ថយសំឡេងរំខានមកពីខាងក្រៅស្ងប់ស្ងាត់ល្អនិងមានផាសុកភាពខ្លាំងមែនទែនសរុបជារួមមកមិនថារថយន្ត Fortune Plus ដែលមានតម្លៃចាប់ពី19900ឬមួយក៏ Fortune Cloud តម្លៃត្រឹមតែ20000ជាងតែប៉ុណ្ណោះដែលសុទ្ធសឹងតែបំពាក់មកជាមួយនឹងកញ្ចក់ពីរជាន់ដែលជួយកាត់បន្ថយសំឡេងរំខានមកពីខាងក្រៅស្ងប់ស្ងាត់ល្អនិងមានផាសុកភាពខ្លាំងមែនទែនចឹងបើសិនជាបងប្អូនដែលមានជាចំណាប់អារម្មណ៍អាចទាក់ទងមកកាន់លេខទូរស័ព្ទ017 211និង200ដែលមានទីតាំងស្ថិតនៅផ្លូវលេខ598បាទភូមិគ្រឹះលោកឯកឧត្តមជាសុផារ៉ា បច្ចេកវិទ្យាដ៏ឆ្លាតវៃគុណភាពកូនកាត់អាមេរិក។